ខាងតែឲ្យឲ្យដល់ឲ្យព្រោះវាមានកូនវាកាច Hello តាមកូនវាកាច ហាស្អីគេដាក់នឹងឲ្យស៊ីទេឲ្យស្ញលឹតលឹតហាមើលលឹតលឹតមើលសាខោយាយមិនយល់មិនយល់ខ្លួនងមិនអីមួយហើយតែអាចឲ្យទៅទៀតឲ្យទៅទៀតកាដៃមិនហេឡូនៅប្រទេសដៃអានេះកាន់កាមេរ៉ានេះយ៉ាងងឺអាយ៉ាងងឺអាយ៉ាងងឺអរេកាយ៉ានេះរូនេះឈ្មោះវិញនៅក្នុងឆ្នេរយ៉ាងណាឲ្យខ្លាចយើងយកកុំវិញ